កម្មវិធីព័ត៌មានដោយប្រតិដាគណៈបកសង្គ្រោះជាតិប្រមានធ្វើបាតកម្មជាថ្មីប្រសិនបើការចោចចាបន្តជប់កៀងតម្លៃលិខិតឆ្លងដែនសម្រាប់ពលករត្រឹមស្ថានភាពនយោបាយនៅកម្ពុជាមិនទាន់មានការប្រែប្រួលនៅឡើយទេបើទោះបីជាភាគីគណៈបកទាំងពីរទើបតែបានជួបជាមួយនឹងអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សលោកសូរិយាប្រសាទសុបេឌីកាលពីម្សិលមិញក៏ដោយភាគីទាំងពីរបានត្រឹមតែប្រកាសពីការបន្តការចរចាខណៈដែលប្រធានស្ដីទីគណៈបកប្រឆាំងប្រកាសពីលទ្ធផលនៃការធ្វើបាតកម្មអាចនឹងកើតមានសារជាថ្មីវ៉ាសំណប់លំអិតព័ត៌មាននេះ ការកែតម្រង់ការបោះឆ្នោតការរំលោភសិទ្ធិមនុស្សការគម្រាមកំហែងសិទ្ធិនយោបាយក៏ដូចជាការរំខានសកម្មភាពគណៈបកសង្គ្រោះជាតិក្នុងខេត្តរតនមានជ័យខេត្តកោះកុងនិងក្រុងប៉ោយប៉ែតនាពេលចុងក្រោយនេះគឺជាប្រធានបទសំខាន់ដែលលោកកឹមសុខាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិបានលើកឡើងនៅក្នុងជំនួបជាង 2 ម៉ោងជាមួយអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សនៅកម្ពុជាលោកសូរិយាសុបេឌីការពីល្ង
ដែលបានធ្វើការក្នុងប្រទេសថៃ លោកទិនសុធាអ្នកនាំពាក្យអង្គភាពព័ត៌មាននិងប្រតិកម្មរហ័សរបស់ទីស្តីការគណៈរដ្ឋមន្ត្រីបានបញ្ជាក់ថាប្រជាពលករអាចធ្វើលិខិតឆ្លងដែនក្នុងតម្លៃបញ្ចុះត្រឹមតែ4ដុល្លារគឺតតែពលករនោះមានការបញ្ជាក់ទទួលស្គាល់ត្រឹមត្រូវពីក្រសួងការងារនិងបណ្ដុះបណ្ដាវិជ្ជាជីវៈថាពលករនោះពិតជាត្រូវចេញទៅធ្វើការនៅបរទេសមែន ចំណែកលោកចានវុឌ្ឍនាយករដ្ឋបាលអង្គការការាមកម្ពុជាបានស្នើដល់រដ្ឋាភិបាលឲ្យកំណត់ច្បាស់លាស់ថែមទៀតទៅលើបែបបទសម្រាប់ពលករចេញទៅធ្វើការដោយស្របច្បាប់នៅក្រៅប្រទេសរដ្ឋាភិបាលក៏ត្រូវបើកទូលាយទៅដល់ពលករម្នាក់ៗអាចទៅធ្វើលិខិតឆ្លងដែនក្នុងតម្លៃ4ដុល្លារដោយមិនចាំបាច់ឆ្លងកាត់ក្រុមហ៊ុនភ្នាក់ងារនាំពលករនោះទេ ក្នុងពេលកន្លងមករដ្ឋាភិបាលបានសម្រេចបញ្ចុះតម្លៃធ្វើលិខិតឆ្លងដែនមកត្រឹមជាង20ដុល្លារសម្រាប់ពលករក៏ប៉ុន្តែលោកចានវុឌ្ឍអះអាងថាពលករម្នាក់ៗត្រូវចំណាយតាមរយៈក្រុមហ៊ុនភ្នាក់ងាររហូតដល់ជាង100ដុល្លារដោយមិនទាន់គិតថ្លៃពិនិត្យឈាមតាម នីតិវិធីស្មុគស្មាញហើយពលកករត្រូវសងបំណុលក្រុមហ៊ុនភ្នាក់ងារពលកររហូតដល់ត្រូវកាត់ប្រាក់ខែ10ខែក៏មានមិនត្រឹមតែប៉ុណ្ណោះក្រុមហ៊ុនបានដកហូតលិខិតឆ្លងដែនជាដើមនោះត្រូវបានលោកយ៉ាងណវុឌ្ឍក៏សង្កល់ថានាំឲ្យពលករខ្មែរងាកមកធ្វើចំណាក់ស្រុកទៅធ្វើការនៅក្រៅប្រទេសដោយមិនស្របច្បាប់ ជាពិសេសនៅប្រទេសថៃគិតមកទល់នឹងរសៀលថ្ងៃសៅរ៍ទី21មិថុនានេះពលករខ្មែរដែលត្រូវបានអាជ្ញាធរថៃចាប់បញ្ជូនមកវិញតាមច្រកប៉ោយប៉ែតមានចំនួនប្រមាណជា15,000នាក់ហើយនេះបើតាមលោកកូស៊ុំសារឿតអភិបាលខេត្តបន្ទាយមានជ័យដែលបានបញ្ជាក់ប្រាប់បសុបារាំងអន្តរជាតិនៅល្ងាចថ្ងៃសៅរ៍នេះលោកកូស៊ុំសារឿតក៏សម្គាល់ថាការបញ្ជូនពលករខ្មែរមកវិញកាលពីថ្ងៃសុក្រនិងថ្ងៃសៅរ៍នេះមានការធ្លាក់ចុះពលគឺក
ជាមានការរីកគុណថាការចូលទៅឆ្លើយបំភ្លឺរបស់លោករដ្ឋមន្ត្រីសុយសែនគឺជាការអានចម្លើយក្តីក៏ប៉ុន្តែវាបានបង្ហាញពីដំណើរការជាប្រក្រតីនៃរដ្ឋសភានិងដំណើរការលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាខណៈដែលសមាជិកសភាមកពីគណៈបកប្រឆាំងមិនព្រមចូលប្រជុំសភានៅឡើយនោះជាមួយនឹងការលើកឡើងបែបនេះលោកឈៀងវុនក៏បានបន្ទោសទៅលើសមាជិកសភាមកពីគណៈបកប្រឆាំងថាបានធ្វើឲ្យខូចប្រព័ន្ធលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាដោយ
ยุบดาวปรมีนอันตรายเชิดดาวในเยอรมันปีสหรัฐอเมริกาบานเจนไซร์รบายการิคุนการจุนโดมนุในขนมประเทศไทยหนึ่งมาเลเซียในขนมรบายการสไลปิกาจุนโดมนุในตุเตียงปิพบโลกชนามปีปอนด์บุญกระทรวงการประเทศอเมริกาบานตุ่มและจำนวนธนาประเทศไทยหนึ่งมาเลเซียในขนมจำนวนประเทศดามินสถานเพียบอักกรบมพดคังการจุนโดมนุยื่นหนึ่งเวิลด์มอลล์อัตตีปรมีนไทยหนึ่งมาเลเซียในเชื่อบรรทัดเตี้ยในขนมในตีประกาศปิพบโลกประจำไงในเปย์บรรทัดเตี้ยในดาวยื่นหนึ่งมีนอันตรากุ้งปีเซิงดี
ទន្ទឹមនឹងនេះដែរលោកបន្តថានៅមានចំណុចរសើបជាច្រើនផ្សេងទៀតដែលនៅសេសសល់ជាពិសេសទាក់ទងទៅនឹងល្បឿននៃការដកតនកម្មសេដ្ឋកិច្ចដែលប្រទេសលោកខាងលិចបានដាក់លើអ៊ីរ៉ង់និងការថែរក្សាទុករបស់អ៊ីរ៉ង់នៅបំពង់ចម្រើនធាតុអ៊ីរ៉ានយូមជាច្រើនគ្រឿងគូបញ្ជាក់ថា ដើម្បីពន្យល់ការចរចាគ្រប់ភាគីបានដាក់កំហិតរយៈពេលចរចាមួយលើកឲ្យមានកំណត់នេះពេលនេះភាគីទាំងអស់មានពេលវេលារហូតដល់ថ្ងៃទី20កក្កដាដើម្បីសម្រេចឲ្យបាននូវកិច្ចព្រមព្រៀងមួយយ៉ាងណាមិញពេលវេលាកាន់តែគៀកណាស់ទៅហើយហើយចំណុចដែលមិនចុះសម្រុងគ្នានៅមានច្រើនទៀតបើសិនខកខានលើកនេះគេត្រូវតែរងចាំការបើកការចរចាជាថ្មីម្ដងទៀតនាពេលក្រោយតែបើតាមសម្ដីអ្នកទទួលខុសត្រូវក្នុងការចរចាម្នាក់ ថានេះគឺជាការសម្រេចចិត្តដ៏សំខាន់បំផុតតែថាជារឿយៗសេចក្តីសម្រេចចិត្តធំៗបែបនេះតែងតែធ្វើឡើងក្នុងពេលវេលាប្រថុយញឹកវិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបង ក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz ស្ដាប់ជាទីមេត្រីជាបន្តទៀតនេះលោកនាងនៅបានស្ដាប់កម្មវិធីផ្សាយរបស់យើងដែលក្នុងនោះរួមមានដំបូងគឺជានីតិវិទ្យាប្រចាំថ្ងៃដែលរៀបចំជូនដោយអឹមរចនារចនាបានសម្ភាសជាមួយនឹងលោកតឹកវណ្ណារានាយកប្រតិបត្តិវេទិកានៃអង្គការមិនមែនរដ្ឋាភិបាលស្ដីពីកម្ពុជា NGO Forum លោកបានបញ្ជាក់ថារដ្ឋាភិបាលកម្ពុជាគួរចាត់វិធានការមុឹងម៉ាត់ជាលាយលក្ខណ៍អសរទៅកាន់ប្រទេសឡាវពាក់ព័ន្ធទៅនឹងគម្រោងទំនប់វារីអគ្គិសនីនៅលើដងទន្លេមេគង្គក្រោយមកគឺជានីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃដែលរៀបចំជូនដោយ សេដីណា នៅថ្ងៃនេះឌីណានិងនាយកអំពីអាមេរិកបញ្ចូលថៃនិងម៉ាឡេស៊ីក្នុងចំណោមប្រទេសមានស្ថានភាពអាក្រក់បំផុតខាងការជួញដូរមនុស្សបន្ទាប់មកទៀតលោកអ្នកនៅបានស្ដាប់នីតិបទយូការបស់វ៉ាន់សុគន្ធានាយកអំពីអ្នកលក់សៀវភៅនិយាយថាសៀវភៅប្រភេទបណ្ដុះការគិតកំពុងចងចិត្តអ្នកអានជាយុវវ័យនិងនៅចុងបញ្ចប់គឺជានីតិសិក្សាភាសាបារាំងនៅថ្ងៃនេះយើងចូលដល់មេរៀនទី 54 ជាប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃសៅរ៍នេះគឺលោកតឹកវណ្ណារានាយកប្រតិបត្តិវេទិកានៃអង្គការមិនមែនរដ្ឋាភិបាលស្ដីពីកម្ពុជា NGO Forum អង្គការ NGO Forum ទើបតែបានចេញសារសេចក្តីប្រកាសព័ត៌មានមួយស្នើឲ្យរដ្ឋាភិបាលកម្ពុជាធ្វើសកម្មភាពដើម្បីរៀបរៀងការសាងសង់ទំនប់វារីអគ្គិសនីលើដងទន្លេមេគង្គជាពិសេសគឺទំនប់វារីអគ្គិសនីសាយ៉ាបូរីនិងទំនប់វារីអគ្គិសនីដនសាហុងបើតាមលោកតឹកវណ្ណារារដ្ឋាភិបាលកម្ពុជាគួរចាត់វិធានការមុឹងម៉ាត់ជាលាយលក្ខណ៍អសរទៅកាន់រដ្ឋាភិបាលប្រទេសឡាវជុំវិញផលប៉ះពាល់និងក្តីបារម្ភនានាដែលកើតមានដោយសារគម្រោងទំនប់វារីអគ្គិសនីលើដង
ប្រធានកន្លងមករដ្ឋបាលកម្ពុជាធ្លាប់បានបង្ហាញពីឆន្ទៈប្រឆាំងនឹងគម្រោងសាងសង់ទំនប់វារីអគ្គិសនីដល់សហរបស់ឡាយនឹងរួចមកហើយសូមស្មាប់ចំហរបស់អង្គការសង្គមស៊ីវិលមានវេទិកាអង្គការមានរដ្ឋបាលស្ដីពីកម្ពុជានិងសមាជិកសម្ព័ន្ធតលេកម្ពុជាគឺយើងស្នើឲ្យរាជរដ្ឋបាលកម្ពុជាដែលជាសមាជិកមួយនៅក្នុងសមាជិកដំបូងនៃគណៈកម្មការតលេមេគង្គហ្នឹងគឺឲ្យលើកបញ្ហាទាក់ទងសាយបុរីហ្នឹង ដោយយើងគួរតែសរសេរជាលិខិតអសរឲ្យភ្ជាប់ជាមួយនឹងឯកសារឯកាព្រួយបារម្ភទាំងឡាយណាដែលប្រជាជនកម្ពុជាបានលើកឡើងជុំវិញការអភិវឌ្ឍទាក់ទងទំនប់វារីអគ្គិសនីដនសហុងចា៎បើតាមយោបល់លោកតើរដ្ឋាភិបាលកម្ពុជាគួរធ្វើសកម្មភាពឬចាត់វិធានការអ្វីខ្លះដើម្បីរៀបរៀងការសាងសង់ទំនប់វារីអគ្គិសនីលើដងទន្លេមេគង្គពិសេសទំនប់វារីអគ្គិសនីសាយ៉ាបូរីហើយនិងទំនប់វារីអគ្គិសនីដនសហុងនេះចា៎ ចំណុចទី1ខាងរដ្ឋាភិបាលអាចស្នើឲ្យភាគីឡាវបញ្ឈប់គម្រោងអភិវឌ្ឍន៍ទំនប់វារីអគ្គិសនីដនសហុងហើយនិងគម្រោងឯកក៏ដូចជាស្នើឲ្យតាក់ទងគណៈកម្មការទន្លេមេគង្គដែរហើយនិងអ្នកពាក់ព័ន្ធម្ចាស់គម្រោងនានាដែលលើគម្រោងអភិវឌ្ឍន៍នៅលើទួលទន្លេមេនៃទន្លេមេគង្គហ្នឹងគួរបញ្ឈប់តាក់ទងគម្រោងអភិវឌ្ឍន៍ទាំងអស់ជាពិសេសគម្រោងទំនប់វារីអគ្គិសនីនៅទន្លេមេគង្គផ្នែកខាងក្រោមហើយទី2គួរជំ
ដោយយកប្រេកតទៅហួរស្ដាំហ្នឹងជាប្រេកមួយដែលអាចផ្ដល់ជំរើសអាចឲ្យត្រៃធ្វើចរាចរបានដោយគាត់ខិតខំប្រឹងប្រែងប៉ុន្តែសមាគមជំហរក៏គាត់នឹងធ្វើការអភិវឌ្ឍនៅវិរៈទីនដល់ក្នុងប្រមុខអន្តរកម្មផ្ដល់ជំរើសពីជំរើសហ្នឹងឲ្យនៅពេលណាក់ចូលរួមបានសួរ ចានិយាយពីផលប៉ះពាល់ដោយលោកបានជម្រាបមុននេះហើយថាការសាងសង់ទំនប់វារីអគ្គិសនីឬដងទន្លេមេនៃទន្លេមេគង្គនេះគឺមានផលប៉ះពាល់ច្រើនណាស់បើតាមការស្រាវជ្រាវវាមិនត្រឹមតែប៉ះពាល់ដល់ប្រជាប្រកម្ពុជាទេតែក៏នឹងប៉ះពាល់ដល់ប្រទេសពីផ្សេងទៀតដែរគឺថៃនិងវៀតណាមតើនៅក្នុងប្រទេសដែលរងផលប៉ះពាល់ពីផ្សេងទៀតហ្នឹងមានការប្រឆាំងនឹងគម្រោងទំនប់វារីអគ្គិសនីដោយនៅកម្ពុជាដែរឬយ៉ាងណាចា៎ បាទកន្លងមកតទៅអង្គការសង្គមស៊ីវិលទទួលបានព័ត៌មានស្ដីពីការអភិវឌ្ឍនុវិរៈគិសនីដនសហុងខ្ញុំឃើញថាមានអង្គការសង្គមស៊ីវិលក៏ដូចជាប្រជាពលរដ្ឋនៅក្នុងប្រទេស3ដែលប្រទេសពីរនៅផ្នែកខ្សែទឹកខាងក្រោមមានប្រទេសកម្ពុជានិងវៀតណាមហើយប្រទេសមួយទៀតនៅខ្សែទឹកខាងលើគឺប្រទេសថៃបានសហការគ្នាក្នុងការធ្វើសកម្មភាពការងារមួយចំនួនដើម្បីសម្ដែងតទៅការព្រួយបារម្ភចំពោះគម្រោងអភិវឌ្ឍន៍ហ្នឹងដូចជានៅក្នុងប្
ពីសកលវិទ្យាល័យផ្សេងៗខ្ញុំភ្ជាប់ដើម្បីឲ្យយើងមានទិន្នន័យកាន់តែច្រើននៅក្នុងដៃទាក់ទងទិន្នន័យវិទ្យាសាស្ត្រខ្ញុំមកធ្វើការវិភាក្សាពិគ្រោះយោបល់ឲ្យបានទូលំទូលាយក្នុងការជំរុញឲ្យមានការគិតគូរឲ្យបានដឹកដល់ឲ្យល្អល្អមុននឹងធ្វើការសម្រេចចិត្តទាក់ទងការអវតនុប្រទេសនេះទាំងឡាយនៅលើទួលទន្លេមេគង្គ ហើយឆ្នាំទី3យើងនឹងជំរុញឲ្យមានការស្រាវជ្រាវដោយសហគមន៍នៅក្នុងតំបន់ទន្លេមេគង្គដើម្បីឲ្យសហគមន៍ក៏មានលទ្ធភាពដឹងកាន់តែច្បាស់អំពីថាតើមានជីវៈចម្រុះមានប្រភេទត្រីមានធនធានវេរីវប្បកម្មអីខ្លះនៅក្នុងទឹកហ្នឹងនឹងងាយស្រួលដល់ពួកគាត់ធ្វើការសម្រេចចិត្តហើយនឹងសម្ដែងនៅការមានប្រយោជន៍បរំជុំវិញនឹងគម្រោងអភិវឌ្ឍន៍នេះជាសកម្មភាពសំខាន់ដែលយើងនឹងធ្វើបន្ត ដើម្បីជំរុញឲ្យគ្រប់ភាគីនឹងក៏បានជួបគ្នាហើយបានពិគ្រោះយោបល់ទ្រង់ទលាយជុំវិញការអវត្តនុប្រទេសនេះចាដោយអរពេលខ្ញុំសូមបញ្ចប់កិច្ចសម្ភាសន៍ត្រឹមនេះសូមអរគុណលោកដែលបានផ្ដល់កិច្ចសម្ភាសន៍អវិជ្ជបរិង្គអន្តរជាតិនៅថ្ងៃនេះខ្ញុំសូមជម្រាបជូនលោកអ្នកស្ដាប់ថាលោកទឹកវណ្ណរាជានាយកប្រតិបត្តិនៃវេទិកានៃអង្គការមិនមែនរដ្ឋាភិបាលសេពីកម្ពុជាហៅកាត់ថា NGO Forum សូមអរគុណនិងសូមជម្រាបលា
ជាការជួកិច្ចសហប្រតិបត្តិការខាងផ្នែកវប្បធម៌ឬក៏ការហាមឃាត់មិនអោយទទួលជំនួយហិរញ្ញវត្ថុពីធនាគារពិភពលោកឬក៏ពីមូលនិធិរូបិយវត្ថុអន្តរជាតិក៏ប៉ុន្តែតនកម្មទាំងអស់ហ្នឹងមិនមែនត្រូវអនុវត្តដោយស្វ័យប្រវត្តិទេប្រធានាធិបតីអាមេរិកគឺលោកអូបាម៉ាមានពេល 3 ตอนนั้นกรรมนั้นอาจฝึกเอาปะปอต่อพอประโยชน์อเมริกลูกอุบามาอาจนั้นสำหรับท่ามันดักตอนนั้นกรรมเตลือประเทศนั้นยังอันนี้บ้านยาที่ท่าตอนนั้นกรรมนั้นเตลืออันนั้นว่าดูก่อนหรือกูวิอาศัยจะตามประเทศนั้นมีจำนวนจำนวนอย่างไม่จำนวนอเมริกประสันบัญชีประเทศสปอนอเมริกจำนวนอเมริกดูชีประเทศไทยจะดามคือมันเป็นท่านลูกอุบามานั้นสำหรับตอนนั้นกรรมเตลือไทยได้พิพิธภัณฑ์บัญชีอเมริกดักตอนนั้นกรรมเตลือไทยวิอาจนั้นปะปอต่อจำนวนจำนวนสปอนอันพิบหนึ่งขีดสัต
សភាគឺជាប្រធានផ្នែកលក់ដែលគ្រប់គ្រងការលក់សិភើទាំងអស់នៅក្នុងបណ្ណាគារសន្តិភាពនេះទោះបីជារវល់នឹងការរៀបចំសិភើដាក់លក់តាមកន្លែងនីមួយៗយ៉ាងណាក៏ដោយក៏ប៉ុន្តែប្រធានផ្នែកលក់វិក្មេយរូបនេះនៅតែជ្រាបពេលនិយាយជាមួយខ្ញុំអំពីការលក់សិភើនៅក្នុងបណ្ណាគារដ៏ធំក្នុងរាជធានីភ្នំពេញមួយនេះ សភាបានដាបង្ហាញសភើតាមធ្នើរនីមួយៗដល់ខ្ញុំហើយក្នុងចំណោមសភើទាំងអស់ដែលបានដាក់លក់នៅក្នុងបណ្ណាគារនេះខ្ញុំបានប្រទះភ្នែកឃើញថាប្រភេទសភើបន្តកំណត់បានដាក់លក់ច្រើនជាងគេសភើប្រភេទនេះក៏ត្រូវបានអ្នកលក់សភើម្នាក់នេះអះអាងផងដែរថាមានអ្នកចូលចិត្តអានិងលក់ដាច់ជាងគេ សភើដែលចូលចិត្តមើលច្រើនជាងគេចាគឺសភើដូចខាងបណ្ដុះគំនិតហើយនិងអប់រំទូទៅអីចឹងមានដូចជាសភើខាងអាយឌីអាបុក ខាងដាំដានជីវិតចា៎ហើយខាងយកខែខាងអីហ្នឹងគឺព្រោះថាសិតទៅសភើដូចថាពាក្យបកមកពីខាវសក់ដែរថាមានអ្នកនិពន្ធល្បីៗអញ្ចឹងធ្វើបើមិនចាំពីចំនួនសភើប្រភេទនេះថាលក់បានប្រមាណក្បាលក្នុងមួយខែមួយខែក៏ដោយក៏ប៉ុន្តែសភាបានបញ្ជាក់ថាក្នុងចំនួនសភើរាប់ពាន់ប្រភេទនិងរាប់ពាន់ក្បាលដែលបានដាក់លក់នៅទីនេះគឺមានតែសភើពពុះបណ្ដុះគំនិតនេះទេមានចំនួនច្រើនជាងគេមិនត្រឹមតែជាភាសាខ្មែរនោះទេដែលលក់ដាច់នោះ សូម្បីសភើប្រភេទនេះជាភាសាបរទេសក៏មានគេនិយមអានច្រើនផងដែរភាសាបរទេសនិយាយទៅសភើដែលលោកដាច់ច្រើនជាងគេដូចអាសភើដែលយើងអឺអ្នកនិពន្ធខ្មែរយើងក៏បកហ្នឹងណាដូចជាសភើបណ្ដុះគំនិតអញ្ចឹងដែរអ្នកនិពន្ធគេល្បីៗនៅក្រៅប្រទេសហ្នឹងលោកដាច់មិនមែនមានតែអ្នកលក់សភើនៅក្នុងបណ្ណាគារសន្តិភាពទេដែលអះអាងពីភាពពេញនិយមរបស់ប្រភេទសភើបណ្ដុះគំនិតនេះចំពោះអ្នកអានក៏ប៉ុន្តែអ្នកលក់សភើនៅតាមបណ្ណាគារផ្ស
Dương tất đập dự vật chôn mùi rút đại công phong đa sản rục tính sự phơi, nơi khốn bản ác kia ổn đại chết IBC. Tôi đây cho chất án những cái cư sự phơi bài phần đó mà là gồm nếp rùa sự phơi tưởng nâng viên phá đo gồm nếp dương chạy. Chạy mà chỉ cả rút nơi, hai chân cá tiết, viên phá đo gồm nếp dương chạy của vọt khốn anh. Tôi bị án thì tôi thở nhóm, tôi đi một cái chỉ muốn chẳng hổ, điên chạy. យុវជនម្នាក់នេះឈ្មោះភឹមមេងហៀងអាយុ15ឆ្នាំជានិស្សិតថ្នាក់ឆ្នាំមូលដ្ឋាននៅវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាហៅកថាតិកណូនៅមិនឆ្ងាយប៉ុន្មានពីយុវជនភឹមមេងហៀងខ្ញុំក៏បានជួបនិយាយជាមួយយុវតីម្នាក់ទៀតដែលកំពុងដើរស្វែងរកទិញសៀវភៅនៅក្នុងបណ្ណាគារអន្តរជាតិ IBC នេះផងដែរចំណងសៀវភៅអស់ចិត្តមើលស្វែងជាងគេអឺខ្ញុំចិត្តសៀវភៅនិយាយពីការអភិវឌ្ឍខ្លួនដើម្បីឲ្យខ្លួនឯងអភិ
En fait, les touristes représentent 80% de la clientèle. Mais dites-nous, Daniel, est-ce que vous pouvez nous donner des précisions sur les caractéristiques de chacun de ces groupes? Oui. Est-ce que vous savez qui sont ces hommes d'affaires et qui sont ces touristes? Pour les hommes d'affaires, il y a sur un côté les hommes d'affaires. Vous voulez dire d'un côté, n'est-ce pas? Ah oui, bien sûr. Il y a d'un côté les hommes d'affaires et sur un autre côté... Et d'un autre côté... Ah oui, et d'un autre côté, il y a les femmes d'affaires. Oui, c'est assez évident. D'un côté les hommes et d'un autre côté les femmes. C'est tout? Et les touristes, Daniel? Que savez-vous des touristes? Premièrement, les touristes qui achètent les produits anti-moustiques sont des femmes. Il n'y a pas d'hommes? Si, si, bien sûr, mais ce sont surtout des femmes. Deuxièmement, ce sont des touristes intéressés par l'histoire du pays qu'ils visitent, les monuments. Ils font du tourisme culturel, quoi. Oui, c'est ça, du tourisme culturel. C'est intéressant, ça. Quoi encore? Enfin, je peux vous dire qu'ils sont âgés. Âgés? Quel âge? Ce sont des retraités. Des retraités voyageurs? Oui, ils voyagent parce qu'ils ont du temps. Et des revenus? Donc, les touristes sont des retraités qui reçoivent un bon revenu. Pnaik barang hau tha segmong khang tisichor chran chi puok satrai srei chou ni wat dai mien thon thien chran doichne chi phnaik muoy ku ao chap arom ba yong te tam chumnuon da chran nei banda chun barang dai chou ni wat. En résumé, nos clients sont d'une part des hommes d'affaires et d'autre part des touristes, mais surtout des touristes. Et si j'ai bien compris, Daniel, vous nous dites d'abord que ces touristes sont surtout des femmes, ensuite que ces femmes pratiquent un tourisme culturel et enfin qu'elles sont retraitées. C'est très intéressant ce que vous nous dites là. D'une part, d'autre part, d'un côté, premièrement, deuxièmement, d'un autre côté, encore, d'abord, ensuite, enfin. Bon travail, Daniel, c'est tout à fait clair. Enfin, je peux vous dire qu'ils sont âgés. Âgés? Quel âge? Ce sont des retraités. Des retraités voyageurs. Ils voyagent parce qu'ils ont du temps. Et des revenus. Donc, les touristes sont des retraités qui reçoivent un bon revenu. D'abord, ensuite, enfin. Et si j'ai bien compris, Daniel, vous nous dites d'abord que ces touristes sont surtout des femmes, ensuite que ces femmes pratiquent un tourisme culturel, et enfin qu'elles sont retraitées. RFI. នៅពេលនេះនាងខ្ញុំប្រតិដានិងសហការីសូមអរគុណសូមគោរពលា